សូឡូម៉ាន់កែគោរពជម្រាបសួរដល់ប្រិមិត្តដែលកំពុងតែតាមដានទស្សនាការផ្សាយរបស់ភេកនៃវិទ្យុអប្សរាជាទីមេត្រីនាងខ្ញុំសេរីលីកាសូមជូនព្រឹត្តិការណ៍ប្រចាំថ្ងៃសហគមន៍ស្វ័យចន្ទីកម្ពុជាមានទិសដៅកាត់បន្ថយការនាំចេញគ្រាប់ស្វ័យចន្ទីឆៅហើយជំរុញការកែច្នៃក្នុងស្រុកការប្រើប្រាស់សេវាកម្មបង់រំលោះជាមួយក្រុមហ៊ុនស្របច្បាប់ទើបមានកិច្ចការពារត្រឹមត្រូវ ស្ត្រីជាបេះដូងនៃគ្រួសារជាប្រឡឹងនៃសហគមន៍និងជាវិចារណញ្ញាណនៃប្រទេសជាតិអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៅប្រទេសថៃទិវារត់ប្រណាំងម៉ារ៉ាតុនចក្រភពអង្គរលើកទី9ទាក់ទាញអ្នកចូលរួមជាង3000នាក់មកពី51ប្រទេសរួមជាមួយព្រឹត្តិការណ៍សំខាន់ៗមួយចំនួនទៀត ជាកិច្ចចាប់ផ្ដើមនៃកម្មវិធីនាងខ្ញុំសូមជូនព្រឹត្តិការណ៍សេដ្ឋកិច្ចនិងអប់រំសហគមន៍ស្វ័យចន្ទីកម្ពុជាមានទិសដៅកាត់បន្ថយការនាំចេញគ្រាប់ស្វ័យចន្ទីឆៅឲ្យបាន 70% ក្នុងរយៈពេល5ឆ្នាំខាងមុខដោយងាកមកជំរុញការកែច្នៃនិងពង្រីកការលក់ផលិតផលគ្រាប់ស្វ័យចន្ទីក្នុងស្រុកឲ្យបានទូលាយ យោងតាមសមាគមស្វាយចន្ទីកម្ពុជាសសកបានដឹងថាដំណាំស្វាយចន្ទីបានជួយអភិវឌ្ឍសេដ្ឋកិច្ចជនបទដែលមានប្រជាពលរដ្ឋចំនួន 25,000 គ្រួសារក្នុងចំណោមប្រជាពលរដ្ឋជាង 6 លានគ្រួសារដែលបានប្រកបរបរដាំដំណាំស្វាយចន្ទីលើសពីនេះវិស័យស្វាយចន្ទីអាចបង្កើតការងារបានតាមរដូវកាលសម្រាប់ប្រជាពលរដ្ឋ 12,000នាក់ប៉ុន្តែការអភិវឌ្ឍលើវិស័យនេះនៅមានកម្រិតនៅឡើយដោយកម្ពុជានៅខ្វះហេដ្ឋារចនាសម្ព័ន្ធក្រោយប្រមូលផល ធ្វើឲ្យរំហោគ្រាប់ស្វាយចន្ទីឆៅភាគច្រើនលំត្រូវបាននាំចេញទៅកាន់ប្រទេសក្រៅដែលធ្វើឲ្យកសិករបាត់បង់តម្លៃបន្ថែមនិងមិនអាចបង្កើតការងារអចិន្ត្រៃយ៍ដល់ប្រជាសហគមន៍បានលោកអ៊ុនស៊ីឡុតប្រធានសមាគមស្វាយចន្ទីកម្ពុជាបានប្រាប់ឲ្យដឹងថាសមាគមមានទិសដៅកាត់បន្ថយការនាំចេញគ្រាប់ស្វាយចន្ទីឆៅឲ្យបាន 70%ដែលបច្ចុប្បន្ននេះការនាំចេញគ្រាប់ស្វាយចន្ទីឆៅទៅកាន់ប្រទេសវៀតណាមក្នុងរយៈពេល6ខែនៅតែមានចំនួនច្រើនដដែល ពោលគឺប្រមាណជាង 90% នៃទិន្នផលគ្រាប់ស្វាយចន្ទីសរុបលោកបានបញ្ជាក់ថាយើងនៅតែមានផែនការអនុវត្តដើម្បីបន្ថយការនាំចេញគ្រាប់ស្វាយចន្ទីនេះប៉ុន្តែទាល់តែគ្រប់ភាគីពាក់ព័ន្ធចូលរួមព្រោះបញ្ហានេះធំណាស់បើសិនជាយើងអាចធ្វើបានគឺការទាក់ទាញវិនិយោគិនឬក៏ការកែច្នៃដែលមកទល់ពេលនេះយើងមាន 46រោងចក្រដែលក្នុងនោះមាន6រោងចក្រជាធនមធ្យមដែលគាត់អាចផលិតបានចន្លោះពី 7,000 តោនទៅ 15,000 តោននៃគ្រាប់ស្វាយចន្ទីឆៅ លោកប្រធានសមាគមបានបន្ថែមថាបើសិនជាយើងអាចទាក់ទាញសិប្បកម្មធនមធ្យមនេះឲ្យបាន 35រោងចក្រយើងនឹងអាចកាត់បន្ថយការនាំចេញគ្រាប់ស្វាយចន្ទីរហូតដល់ទៅ 70% ក្នុងរយៈពេល5ឆ្នាំខាងមុខនេះហើយរាជរដ្ឋាភិបាលក៏បានជួយផងដែរ ដែលមកទល់នឹងពេលនេះរាជរដ្ឋាភិបាលបានជួយកាត់បន្ថយពន្ធចាំបាច់មួយចំនួនធំដើម្បីលើកស្ទួយវិស័យកសិកម្មដល់ក្នុងនោះមានគ្រាប់ស្វាយចន្ទីផងដែរគួរឲ្យដឹងផងដែរថាក្នុងគោលបំណងជំរុញការគាំទ្រនិងចែកចាយផលិតផលគ្រាប់ស្វាយចន្ទីកម្ពុជាឲ្យកាន់តែទូលំទូលាយក្រសួងពាណិជ្ជកម្មបានប្រកាសព័ត៌មានស្តីពីការដាក់លក់ផលិតផលគ្រាប់ស្វាយចន្ទីដែលកែច្នៃពីសហគ្រាសនិងក្រុមហ៊ុនចំនួន 14នៅក្នុងដំណាំផ្សារទំនើបក៏ដូចជាម៉ាតចំនួន16ផ្សារអ៊ីអនផ្សារម៉ាក្រូផ្សារឡាគីផ្សារជីមងផ្សារថៃហួនផ្សារបៃយ័នផ្សារបិគស៊ីខេមបូឌាតេឡាម៉ាតសេវិនអ៊ីលេវិននិងខេមបូឌៀនស៊ុបស្តអ្នកជំនាញបានលើកឡើងថាការប្រើប្រាស់សេវាកម្មបង់រំលោះជាមួយក្រុមហ៊ុនស្របច្បាប់ទើបមានកិច្ចការពារត្រឹមត្រូវនិងបើកចំហក្នុងការជជែកដើម្បីរកដំណោះស្រាយក្នុងករណីអតិថិជនជួបបញ្ហាសងត្រឡប់ ក្រុមហ៊ុនភតិសន្យាហិរញ្ញវត្ថុគឺសំដៅទៅដល់ក្រុមហុនដែលផ្ដល់សេវាកម្ចីសម្រាប់រំលោះទៅលើសម្ភារៈមួយចំនួនដូចជាទូរស័ព្ទឡាននិងគ្រឿងអេឡិចត្រូនិកជាដើមក្រុមហ៊ុនភតិសន្យាហិរញ្ញវត្ថុគឺជាក្រុមហ៊ុនស្របច្បាប់ដែលស្ថិតនៅក្រោមអាណាព្យាបាលរបស់ធនាគារជាតិនៃកម្ពុជា ទាក់ទងទៅនឹងចំណុចនេះលោកហូពុទ្ធីប្រធានជួនខ្ពស់ផ្នែករៀបចំយុទ្ធសាស្ត្រឥណទាននៃធនាគារអ៊ីអនបានឲ្យដឹងថាការប្រើសេវាបង់រំលោះរបស់ក្រុមហ៊ុនភតិសន្យាហិរញ្ញវត្ថុគឺស្មើនឹងការធានាសុវត្ថិភាពរបស់អតិថិជនខ្លួនឯងទៅវិញទេកាលណាអតិថិជនប្រើប្រាស់សេវាកម្មរបស់ស្ថាប័នស្របច្បាប់បែបនេះពួកគេនឹងទទួលបានកិច្ចការពារពីច្បាប់នៅពេលដែលពួកគេមានបញ្ហាណាមួយ ផ្ទុយទៅវិញប្រសិនបើអតិថិជនមិនបានប្រើប្រាស់សេវាពីក្រុមហ៊ុនស្របច្បាប់នោះទេអាចនឹងបណ្ដាលឲ្យមាននៅបញ្ហាដែលតែងតែប្រទះឃើញដូចជាការរឹបអូសសម្ភារៈជាដើមជាក់ស្ដែងលោកសៀងលីដែលជាអ្នកប្រើប្រាស់សេវាកម្មបង់រំលោះជាមួយក្រុមហ៊ុនភតិសន្យាបានរៀបរាប់ថា
ដោយសារតែលោកមិនមានលទ្ធភាពនៅក្នុងការទិញម៉ូតូដោយប្រើប្រាស់ថវិកាទាំងស្រុងដូច្នេះហើយលោកក៏មានភាពចាំបាច់ក្នុងការប្រើប្រាស់សេវាបង់រំលោះទន្ទឹមនឹងនោះដែរលោកតែងតែជជែកជាមួយស្ថាប័ននៅពេលដែលលោកជួបនឹងបញ្ហាណាមួយពាក់ព័ន្ធទៅនឹងការសងត្រឡំហើយភាគីគ្រឹះស្ថានវិញក៏បើកចំហក្នុងការជជែកពិភាក្សាដើម្បីរកដំណោះស្រាយផងដែរទាក់ទិនទៅនឹងនីតិវិធីដោះស្រាយបញ្ហានេះលោកហួរពុទ្ធីបានបន្តឲ្យដឹងទីថានីតិវិធីរបស់ក្រុមហ៊ុនភតិសន្យាគឺដូចទៅនឹងគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុផងដែរពោលគឺប្រសិនបើអតិថិជនជួបនឹងបញ្ហាមិនមានលទ្ធភាពសងត្រឡំគ្រឹះស្ថានព្យាយាមរកដំណោះស្រាយជូនហើយមិនមានដាច់ខាតនៅយន្តការរូបអស់នៅសម្ភារៈពីអតិថិជនមកវិញហេតុនេះហើយក្នុងនាមជាអ្នកជំនាញលោកលើកទឹកចិត្តឲ្យប្រជាជនដែលមានតម្រូវការបង់រំលោះសូមឲ្យប្រើប្រាស់សេវាកម្មនេះជាមួយនឹងស្ថាប័នស្របច្បាប់ដែលមានអាជ្ញាធរគ្រប់គ្រងត្រឹមត្រូវព្រឹត្តិការណ៍សេដ្ឋកិច្ចចុងក្រោយសម្រាប់ថ្ងៃនេះគឺតទៅនឹងស្រាលម៉ាល់ជាផលិតផលក្នុងស្រុកកំពុងវាយលុកទីផ្សារជាពិសេសតាមបណ្ដាផ្សារទំនើបធំៗស្រាលម៉ាល់ជាផលិតផលកែច្នៃថ្មីដែលត្រូវបានផលិតឡើងដោយសិប្បកម្មមួយកន្លែងនៅក្នុងខេត្តកំពង់ធំហើយបានដាក់លក់ជាផ្លូវការនៅឆ្នាំ2022ខណៈដែលបច្ចុប្បន្ននេះបាននឹងកំពុងចែកចាយយ៉ាងទូលំទូលាយស្ទើរទូទាំងប្រទេសកម្ពុជាជាពិសេសការដាក់តាមបង្ហាញលក់នៅតាមបណ្ដាផ្សារទំនើបធំៗគួរឲ្យកត់សម្គាល់អ្នកស្រីឆុងសោភាម្ចាស់សិប្បកម្មផលិតស្រាលម៉ាល់ SDF មានទីតាំងនៅភូមិសាលាឃុំឃុំត្រៀលស្រុកតាំងគោខេត្តកំពង់ធំបានប្រាប់ឲ្យដឹងថាសម្រាប់បច្ចុប្បន្ននេះយើងបានចេញនៅផលិតផលថ្មីគឺស្រាលម៉ាល់លក្ខណៈ Premium ដោយបានកែតម្រូវរសជាតិកាន់តែឆ្ងាញ់និងទាក់ទាញជាងមុនស្របតាមការចង់បានរបស់អតិថិជនដូចជាការបន្ថយជាតិផ្អែមមានកម្រិតអាល់កុលខ្ពស់ជាងមុនដែលការអភិវឌ្ឍនេះត្រូវបានធ្វើឡើងលើស្រាលម៉ាល់ទាំងពីររសជាតិគឺរសជាតិដើមនិងរសជាតិស្នាយគ្រាដំបូងជាពិសេសយើងបានដាក់លក់នៅតាមបណ្ដាផ្សារទំនើបធំៗដូចជា Aeon ទាំង3ទីតាំងនិងតាមផ្សារម៉ាត់ដទៃទៀតផងដែរអ្នកស្រីបានបន្ថែមថាចំពោះការវេចខ្ចប់ក៏ត្រូវបានកែសម្រួលជាថ្មីទាំងប្រភេទដបនិងចំណុះដោយក្នុងនោះចំណុះ375មីលីលីត្រលក់ក្នុងតម្លៃ30,000រៀលសម្រាប់ធម្មតាឯ premium តម្លៃ 35,000 រៀលនិងដបចំណុះ750មីលីលីត្រលក់ក្នុងតម្លៃ 60,000 រៀលចំពោះប្រភេទធម្មតានិងតម្លៃ 65,000 រៀលចំពោះស្រាលម៉ាល់ premium ពាក់ព័ន្ធទៅនឹងដំណាក់កាលនិងបច្ចេកទេសនៃការផលិតវិញម្ចាស់សិប្បកម្មខាងលើបានរៀបរាប់ឲ្យដឹងថានៅក្នុងចង្វាក់ផលិតកម្មគឺបានបែងចែកចេញជា2គឺដំណាក់កាលផលិតនិងដំណាក់កាលបន្ទុំដែលការបន្ទុំនេះផងដែរទុកកាន់តែយូរកាន់តែល្អហើយបើរាប់ចាប់ពីការផលិតរហូតដល់អាចច្រកដបបានគឺត្រូវប្រើរយៈពេលប្រមាណ3ខែទើបទទួលបានផលិតផលសម្រាញ់ខណៈដែលផ្លែលម៉ើ1គីឡូក្រាមអាចចម្រាញ់បានស្រា1លីនចំពោះវត្ថុធាតុដើមក្នុងការផលិតស្រាលម៉ើរួមមានផ្លែលម៉ើស្រស់ទឹកឃ្មុំនិងដំបែដែលជាវត្ថុធាតុដើមក្នុងស្រុងលើកលែងតែដំបែដែលជាទំនិញនាំចូលចំពោះការផ្គត់ផ្គង់ផ្លែលម៉ើអ្នកស្រីសុភាបានអះអាងថាមិនមានបញ្ហាខ្វះខាតនោះឡើយដោយសារមានចំការលម៉ើធំធំតាក់ទងមកសហការច្រើនពោលគឺឲ្យតែស្រាមានទីផ្សារគឺមិនខ្វះវត្ថុធាតុដើមនោះឡើយគួររំលឹកផងដែរថាស្រាលម៉ាល់ SDM ជាយីហោដែលបានចាប់ផ្ដើមស្រាវជ្រាវនិងផលិតនៅឆ្នាំ2021និងចេញលក់ជាផ្លូវការនៅចុងឆ្នាំ2022នៅក្នុងកិច្ចដំណើរការចាប់ផ្ដើមផលិតនៅក្នុងឆ្នាំ2021គឺផលិតក្នុងបរិមាណតិចតួចតែប៉ុណ្ណោះប៉ុន្តែដោយមានការកើនឡើងនៅចំនួនអតិថិជនដែលគាំទ្រសិប្បកម្មបានចាប់ផ្ដើមបង្កើនការផលិតបន្តិចម្ដងបន្តិចម្ដងរហូតមានការផ្គត់ផ្គង់នៅតាមបណ្ដាកន្លែងលក់ភេសជ្ជៈក៏ដូចជាម៉ាត់ជាពិសេសនៅក្នុងផ្សារទំនើបធំៗដូចជាផ្សារទំនើប Aeon ទាំង3ទីតាំងក្នុងរាជធានីភ្នំពេញតែម្ដងលោកអ្នកនាងជាទីមេត្រីយើងងាកមកចាប់អារម្មណ៍ជាមួយនឹងព្រឹត្តិការណ៍អប់រំវិញម្ដងស្ត្រីជាបេះដូងនៃគ្រួសារជាព្រលឹងនៃសហគមន៍និងជាវិចារណញ្ញាណនៃប្រទេសជាតិកញ្ញាសុផានីរាយការណ៍ក្នុងពិធីសម្ពោធអគារសិក្សានៅសាលាបឋមសិក្សាស្ងួនពេជ្រស្ថិតនៅក្នុងខណ្ឌកំបូលរាជធានីភ្នំពេញកាលពីពេលថ្មីៗនេះលោកជំទាវកតិបណ្ឌិតអង្គនថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីមានប្រសាសន៍ថាការបណ្ដាក់ទុនលើការអប់រំកុមារតូចៗជាស្ដែងតាមរយៈការពង្រឹងហេដ្ឋារចនាសម្ព័ន្ធរូបវន្តដូចជាអគារសិក្សាថ្មីដែលបានសម្ពោធនេះបច្ចុប្បន្នឆ្លើយតបទៅនឹងតម្រូវការចាំបាច់សម្រាប់ការអប់រំបណ្ដុះបណ្ដាលកុមារតូចៗមុនពេលឈានទៅដល់កម្រិតអប់រំបន្តបន្ទាប់លើពីនេះការរួមចំណែកសម្ដៅជំរុញការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលទទួលបានជោគជ័យប
បតាមលោកជំទាវការកសាងអគារសិក្សាពិតជាឆ្លើយតបទៅនឹងតម្រូវការសម្រាប់ការអប់រំកុមារតូចនិងកសាងមូលដ្ឋានគ្រឹះដ៏សំខាន់សម្រាប់ការអភិវឌ្ឍមូលដ្ឋានបញ្ញានិងរួមចំណែកការអភិវឌ្ឍផ្លូវចិត្តរបស់សិស្សានុសិស្សដើម្បីអាចឲ្យពួកគេក្លាយទៅជាធនធានមនុស្សដ៏មានសក្តានុពលដើម្បីចូលរួមយ៉ាងពេញលេញក្នុងការអនុវត្តគោលនយោបាយអប់រំនិងការអភិវឌ្ឍធនធានមនុស្សរបស់រាជរដ្ឋាភិបាលកម្ពុជា គូជំរាបជូនថាអគារសិក្សានេះបានចាប់ផ្ដើមសាងសង់ចាប់ពីខែមីនាឆ្នាំ2024និងរួចរាល់ជាស្ថាពរនៅខែកក្កដាឆ្នាំ2029កិត្តជាទឹកប្រាក់ចំនួន50,000ដុល្លារសហរដ្ឋអាមេរិកដែលជាចំនួនរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋឥណ្ឌាគម្រោងឆាប់ទទួលបានផលក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការមេគង្គគង្គា ឱកាសសិក្សាអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ចំនួន15កន្លែងនៅប្រទេសថៃរាយការណ៍ដោយកញ្ញាសុផានី ឱកាសសិក្សាអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៅវិទ្យាស្ថានជលផលGraduate Institute ពីកម្មវិធីអាហារូបករណ៍ជលផលGraduate Institute Postgraduate Scholarship for Academic Year 2025ចំនួន15កន្លែងលក្ខខណ្ឌក្នុងការដាក់ពាក្យបេក្ខជនមានអាយុក្រោម30ឆ្នាំមានសញ្ញាបត្រថ្នាក់បរិញ្ញាបត្រដែលមានពិន្ទុ GPA យ៉ាងតិចពី.75ក្នុងជំនាញដែលពាក់ព័ន្ធទៅនឹងវិទ្យាសាស្ត្រវិទ្យាសាស្ត្រវេជ្ជសាស្ត្រនិងឱសថសាស្ត្រនិងវិទ្យាសាស្ត្រឱសថបេក្ខជនត្រូវមានបទពិសោធន៍ក្នុងការស្រាវជ្រាវមន្ទីរពិសោធន៍វិទ្យាសាស្ត្រមានជំនាញភាសាអង់គ្លេស TOEFL ឬ IELTS និងតែងសេចក្តីពីគោលបំណងដែលពន្យល់ពីចំណាប់អារម្មណ៍ក្នុងការសិក្សា ជំនាញដែលអាហារូបករណ៍ផ្តល់ជូនការសិក្សារួមមានវិទ្យាសាស្ត្រជីវវិទ្យាសាស្ត្រអនុវត្តលើសុខភាពបរិស្ថានគីមីវិទ្យាបរិស្ថាននិងវិទ្យាសាស្ត្រគីមីអាហារូបករណ៍នឹងគ្រប់គ្រងការសិក្សារយៈពេល2ឆ្នាំដោយតាមដានលទ្ធផលសិក្សារបស់និស្សិតប្រចាំឆ្នាំសិក្សាឯកសារចាំបាច់ដែលបេក្ខជនត្រូវភ្ជាប់រួមមានប្រទេសចារឹកសិក្សានៃការសិក្សាថ្នាក់បរិញ្ញាបត្រលិខិតអនុសាសន៍ពីសាស្ត្រាចារ្យចំនួន3រូប សេចក្តីថ្លែងការណ៍គោលបំណងពន្យល់ពីចំណាប់អារម្មណ៍នៃការសិក្សារបាយការណ៍ប្រវត្តិវិទ្យាសាស្ត្រនិងឯកសារជំនួយផ្សេងៗដើម្បីសម្រួលដល់ការពិនិត្យកម្មវិធីបេក្ខជនជលផលអាហារូបករណ៍នឹងទទួលបានអត្ថប្រយោជន៍ជាច្រើនរួមមានថ្លៃសិក្សាថ្លៃមន្ទីរពិសោធន៍ថ្លៃសិក្សាថ្មីថ្លៃចុះឈ្មោះចូលរៀនថ្លៃផលិតឯកសារនិក្ខេបបទសម្បត្តិយន្តហោះទៅមកពីប្រទេសកំណើត ថ្លៃធ្វើតថាការប្រាក់ឧបត្ថម្ភប្រចាំខែប្រាក់ឧបត្ថម្ភសម្រាប់សម្ភារៈសិក្សាការធានារ៉ាប់រងសុខភាពនិងអត្ថប្រយោជន៍ជាច្រើនទៀតផុតកំណត់ទទួលពាក្យនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2009លោកអ្នកនាងជាទីមេត្រីជាបន្តនាងខ្ញុំសូមជម្រាបជូនលោកអ្នកអំពីព្រឹត្តិការណ៍កីឡានិងកំសាន្តទិវារត់ប្រណាំងម៉ារ៉ាតុងចក្រភពអង្គរលើកទី9តាក់ទាញអ្នកចូលរួមជាង3000អ្នកមកពី61ប្រទេស ទិវារត់ប្រណាំងម៉ារ៉ាតុងចក្រភពអង្គរលើកទី9ប្រព្រឹត្តទៅនៅព្រឹកថ្ងៃទី4ខែសីហាខាងមុខប្រាសាទអង្គរវត្តខេត្តសៀមរាបក្រោមវត្តមានចូលរួមពីឯកឧត្តមបណ្ឌិតថោងខុនទេសរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាតំណាងដ៏ខ្ពង់ខ្ពស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ថ្លែងទៅកាន់អ្នកចូលរួមជាតិអន្តរជាតិឯកឧត្តមបណ្ឌិតទេសរដ្ឋមន្ត្រីថោងខុនបានជូនពរដល់អត្តពលិកជាតិនិងអន្តរជាតិរត់ឲ្យបានសប្បាយរីករាយឈ្នះឈ្នះទាំងអស់គ្នាប្រកបដោយសុខសុវត្ថិភាពហើយសង្ឃឹមថាអត្តពលិកជាតិនិងអន្តរជាតិនឹងបន្តចូលរួមក្នុងទិវារត់ប្រណាំងអន្តរជាតិពាក់កណ្ដាលម៉ារ៉ាតុងអង្គរវត្តលើកទី26នាថ្ងៃទី1ខែធ្នូឆ្នាំ2026ខាងមុខ ជួបសម្ភាសជាមួយបណ្ដាញព័ត៌មានអត្តពលិកបរទេស3នាក់នឹងខ្មែរ2នាក់បានបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួនដែលបានចូលរួមទិវារត់ប្រណាំងម៉ារ៉ាតុងចក្រភពអង្គរលើកទី9ឆ្នាំ2026នេះថា សូមជម្រាបសួរខ្ញុំឈ្មោះសូហ្វីខ្ញុំពីប្រទេសរុស្ស៊ីនេះជាលើកដំបូងខ្ញុំចូលរួមក្នុងម៉ារ៉ាតុងដប់គីឡូម៉ែត្រនៅខេត្តសៀមរាបហើយខ្ញុំពិតជាមានសេចក្តីរីករាយដោយសារខ្ញុំមានឱកាសដល់អូប្រាសាទដើម្បីរត់នៅជុំវិញប្រាសាទដូស្អាតមែនទែនដូស្រុកស្អាតអលអូនៅលីពិភពលោកដូច្នេះខ្ញុំសង្ឃឹមថាឆ្នាំក្រោយខ្ញុំនឹងមានលទ្ធភាពចូលរួមក្នុងម៉ារ៉ាតុងដោយទាំងទៅទៀតហើយខ្ញុំសូមថ្លែងអំណ
នៅជុំវិញហើយមានឡងសង្គ្រោះបន្ទាន់ដូច្នេះបរិយាកាសដ៏ល្អប្រសើរមែនទែនសូមអរគុណខ្ញុំហាត់កីឡាជាង10ឆ្នាំហើយហើយខ្ញុំធ្លាប់ចូលរួមក្នុងម៉ារ៉ាតុងនៅខេត្តព្រះសីហនុនៅខេត្តភ្នំពេញនេះគឺជាលើកដំបូងនៅព្រះសីហនុនៅខេត្តសំរាបខ្ញុំឃើញថានៅកម្ពុជាប្រហែលឆ្នាំដែរ2ឆ្នាំកន្លះហើយខ្ញុំសូមណែនាំកុំឲ្យខ្លាចគិតថា10គីឡូម៉ែត្រគឺជាយូរហើយឆ្ងាយក៏ប៉ុន្តែតាមពិតនេះគឺជាអង្គវត្តនិងគឺជាកន្លែងដែលនៅជុំវិញដែលជួយឲ្យមានកម្លាំងកាន់តែច្រើនឲ្យរឹតកាន់តែលឿនអរគុណច្រើនពេញចប់នៅរដានថ្ងៃនេះខ្ញុំសប្បាយណាស់ខ្ញុំរកជាមួយកូនចិត្តខ្ញុំអែមពួកយាយទាំងអស់សប្បាយតើពួកយ៉ាងកំពុងរត់មនុស្សទាំងអស់ស្មៃអូស្មៃអូធំធំតើច្រៃអានណា
អគុណច្រើនជម្រាបលាអខ្ញុំមកពីខេត្តសៀមរាបចាចាខ្ញុំឈ្មោះសារ៉ាត់ខ្ញុំគិតថាកម្មវិធីថ្ងៃនេះពិតជាល្អមែនទែនដែលមានព្រឹត្តិការណ៍ការរត់ទិវាម៉ារ៉ាតុងអន្តរជាតិលើកទី9នេះនៅក្នុងខេត្តសៀមរាបហើយខ្ញុំគិតថាព្រឹត្តិការណ៍នេះមានសារៈសំខាន់ណាស់ដើម្បីឲ្យបងប្អូនប្រជាជនយល់អំពីការចូលរួមក៏ដូចជាការរត់ម៉ារ៉ាតុងវាធ្វើឲ្យយើងមានសុខភាពល្អការមានទំនាក់ទំនងជាមួយក្រុមការងារក្រុមគ្រួសារជាដើមចា៎ហើយមួយទៀតក៏គិតថាល្អមែនទែនដើម្បីតេទៀងភៀទេសចរជាតិនិងអន្តរជាតិមកប្រទេសរបស់យើងឬក៏មកខាងខេត្តសៀមរាបតែម្ដងចា៎ខ្ញុំគិតថាបើសិនជាអាចគឺសូមឲ្យមានព្រឹត្តិការណ៍នឹងកើតឡើងជាញឹកញាប់ដើម្បីឲ្យមានការចូលរួមមានការផ្សព្វផ្សាយអំពីទឹកដីខេត្តសៀមរាបOkay, hi, I'm Alan, I'm from Australia, and I've just finished running the marathon, and we are all running for HTK, which is the Cambodian charity devoted to water safety. And for anybody back in Australia or in Scotland, I would urge you to come to Angkor Wat and to run in the marathon. It's fantastic. Thank you. Very good.ដល់ឡាញនៅក្នុងព្រឹត្តិការណ៍នេះដែរអាយកដំបណ្ឌិតថោងខុនបានអំពាវនាវដល់ប្រិមិត្តជាតិនិងអន្តរជាតិទាំងអស់ចូលរួមអបអរសាទរពិធីបើកការដ្ឋានសាងសង់ជាផ្លូវការប្រជិកហ្វុនណនដេជោនាថ្ងៃស្អែកដែលជាប្រជិកប្រវត្តិសាស្ត្រក្រោមគំនិតផ្ដួចផ្ដើមរបស់សម្តេចតេជោហ៊ុនសែនហើយបន្តស្នាដៃនិងជំរុញបន្ថែមទៀតក្នុងការអភិវឌ្ឍគម្រោងដោយសម្តេចធម្មតីហ៊ុនម៉ាណែតក្រោមស្មារតីគម្រោងរបស់ខ្មែរទាំងអស់គ្នាដោយខ្មែរនិងដើម្បីខ្មែរគ្រប់រូបគ្រូវិទ្យាល័យច្បារអំពើចង់ជួបក្រុមវិទ្យាល័យអន្តរទេវីក្នុងការប្រកួតបើកឆាកពាន AIA ជើងឯកវិទ្យាល័យរដូវកាលទី4រាយការណ៍ដោយក្រុមការងារ AMS Sport បើកឆាកប្រកួតដំបូងខ្ញុំចង់ជួបម្ចាស់ជើងឯកព្រោះជាក្រុមខ្លាំងមួយបើសិនជាស៊ីក្រុមខ្លាំងបានហើយក្រុមបន្តតទៀតយើងអាចមានសង្ឃឹម 99%ការប្រកួតកីឡាបាល់ទាត់ពានរង្វាន់ AIA ជើងឯកវិទ្យាល័យរដូវកាលទី4ឆ្នាំ2024-2025នឹងត្រឡប់មកវិញនៅក្នុងខែសីហានេះហើយក្រុមវិទ្យាល័យទាំង12បានត្រៀមខ្លួនរួចរាល់និងកំពុងវឹកហាត់យ៉ាងសកម្មដើម្បីត្រៀមខ្លួនក្នុងការប្រកួតចូលមកដល់ក្នុងនោះលោកសុកម៉ងដារ៉ាដែលជាគ្រូបង្គោលនៃវិទ្យាល័យច្បារអំពៅបានឲ្យដឹងថាក្រុមរបស់ខ្លួនត្រៀមខ្លួនបាន 90% ហើយមកដល់នឹងពេលនេះចំពោះការប្រកួតបើកឆាកនៅប្រកួតដំបូងគ្រូវិទ្យាល័យច្បារអំពៅអះអាងថាចង់ជួបនឹងវិទ្យាល័យដែលក្រងជើងឯកកាលពីរដូវកាលទី3កន្លងទៅពលគឺវិទ្យាល័យអន្តរទេវីមុនគេហើយបានបន្តថាប្រសិនបើជួបក្រុមខ្លាំងខ្លាំងមុនកូនក្រុមរបស់ខ្លួននឹងប្រឹងប្រែង 99% តែម្ដងកូនៗសុំគុំវិញសុំគងមកដល់ថ្ងៃនេះត្រៀមពានរង្វាន់វិទ្យាល័យដល់ណាអឺប្រហែលជាយើងគិតថា 90% នៃការត្រៀមខ្លួនចូលពានរង្វាន់ជើងឯកវិទ្យាល័យដល់ការទី4នេះបើឆាប់ប្រកួតដំបូងខ្ញុំចង់ជួបម្ចាស់ជើងឯកព្រោះជាក្រុមខ្លាំងមួយបើសិនជាស៊ីក្រុមខ្លាំងបានហើយក្រុមបន្តតទៀតយើងអាចមានសង្ឃឹម 99% គាត់ជាម្ចាស់ជើងឯកនឹងជើងឯករងរាល់ឆ្នាំអញ្ចឹងយើងគិតថាបបាក់ក្រុមខ្លាំងយើងស៊ីក្រុមខ្លាំងអញ្ចឹងយើងគិតថាក្រុមយើងរៀបចំខ្លួនសឹង 1000% 3នាក់ខ្ញុំសម្រាប់យកវ៉ាន់សម្រាប់យកផាកហើយនឹងមួយទៀតខ្ញុំយកផាន់តែទាំងអស់ហ្នឹងមួយនៅក្លឹបISI មួយនៅភ្នំពេញក្រោនមួយទៀតនៅបឹងកេតពួកមិនហេតុអីបានជួយរឿងពួកគាត់ដោយសារចន្លោះខ្វះខាតយើងខ្វះខ្សែការពារយើងខ្វះដមីយើងខ្វះដមីប្រយុទ្ធអញ្ចឹងចន្លោះទាំងអស់ហ្នឹងខ្ញុំគិតថាគាត់3នាក់ហ្នឹងដែលខ្ញុំជឿរើសយកមកហ្នឹងគាត់នៅចន្លោះដែលខ្ញុំខ្វះខាតអញ្ចឹងអាចជាជំនួយមួយក្នុងការនាំលេងអាចនឹងប្រកួតប្រជែងជាមួយនឹងសាលាដទៃទៀតបាទពួកអញនិយាយអីទៅកាន់ fan ដែរឥឡូវគាត់រកចាំអីរកការទី4ខ្ញុំចង់ណែនាំឬក៏ចង់ដែរផ្ដាំទៅ fan ទាំងអស់ឬក៏អ្នកគ្រប់គ្រងនៅក្នុងសាលាចង់ឲ្យមកចូលរួមក្នុងកម្មវិធីបើកវគ្គទាំងបើកវគ្គទាំងបិទវគ្គជាពិសេសក្នុងការប្រកួតបាល់ទាត់ជើងឯកជាល័យដោយការទី4នេះឲ្យបានច្រើនកកកដើម្បីជាការផ្ដល់កម្លាំងចិត្តដល់
កីឡាករនឹងជាការផ្ដល់កម្លាំងចិត្តឲ្យគេហៅថាឲ្យសាលាខ្លួនឯងនឹងចូលរួមឲ្យបានច្រើនកុសកលទៀតយើងងាកមកចាប់អារម្មណ៍ជាមួយនឹងព្រឹត្តិការណ៍កំសាន្តវិញម្ដងកូនស្រីចម្រើនសុភ័ក្រឈ្មោះកពិរោះហើយថែមទាំងស្អាតកាត់ទៅរកប៉ាម៉ាក់ថែមទៀតផងចម្រើនសុភ័ក្រតារាចម្រៀងក្នុងផលិតកម្មរស្មីហងមាសថ្មីថ្មីនេះទើបតែសម្រាប់បានកូនស្រីម្នាក់ដ៏គួរឲ្យស្រឡាញ់ថែមទាំងមានទម្រង់មុខគួរឲ្យខ្នាញ់កាត់រកប៉ាម៉ាក់ទៀតផងតាមរយៈរូបភាពចរានសញ្ញលឹកដែលបានបង្ហោះនៅលើគណនីផ្ទាល់ខ្លួនរបស់ចម្រើនសុភ័ក្រឃើញថាមានវត្តមានតារាប្រុសស្រីច្រើនអ្នកមកសួរសុខទុក្ខនិងអបអរសាទរអ្នកនាងព្រមជាមួយនឹងក្រុមគ្រួសារដែលអ្នកនាងសម្រាលបានបុត្រីយ៉ាងស្រស់ស្អាតថែមទាំងមានសុខភាពល្អទាំងម្ដាយនិងកូនថែមទៀតតារាស្រីរូបនេះក៏មិនភ្លេចបង្ហាញស្នាមញញឹមរាល់ពេលសាច់ញាតិនិងមិត្តភ័ក្តិក៏ដូចជាមិត្តរួមការងាររបស់ខ្លួនទៅសួរសុខទុក្ខដោយផ្ទាល់នៅមន្ទីរពេទ្យផងដែរក្រឡេកមើលបត្រីដែលទើបសម្រាលឯនេះវិញចម្រើនសុភ័ក្របានដាក់ឈ្មោះឲ្យអូនឡើងពីរោះថាមូនីជេសីកាឈ្មោះនេះពិតជាពីរោះរីឯសុខភាពរបស់អូនវិញក៏ល្អថែមទាំងមានមុខមាត់ស្អាតកាត់រោគទាំងប៉ាននិងម៉ាក់ថែមទៀតលោកអ្នកនាងជាទីមេត្រីនៅខណៈពេលនេះកម្មវិធីសូមសម្រាប់មួយផ្លែតសិនស្វាគមន៍លោកអ្នកមកកាន់វគ្គទី2នៃកម្មវិធីព្រឹត្តិការណ៍ប្រចាំថ្ងៃនៅក្នុងវគ្គនេះផងដែរលោកអ្នកនឹងបានជ្រាបនៅបាត់យូកាស្ដីពី Wake Park គឺជាកន្លែងជិះស្គីទឹកធំជាងគេនិងមានតែមួយនៅក្នុងខេត្តសៀមរាបថ្ងៃនេះយើងមកលេងនៅកន្លែង Wave Park ដែលមានទីតាំងនៅជិតស្ថាគារភូមិបៃតងបាទហើយកន្លែងនេះគឺកន្លែងសម្រាប់យើងជិះស្គីទឹកហើយនឹងមានកន្លែងសម្រាប់ក្មេងៗក៏លេងទឹកបាទតាមពិតទៅកន្លែងនេះខ្ញុំមកលេងច្រើនដងដែរហើយព្រោះថាខ្ញុំក៏អ្នកសៀមរាបដែរប៉ុន្តែគាត់ថាលើកទី1ដែលខ្ញុំបានជិះស្គីទឹកដំបូងមានអារម្មណ៍ថាភ័យតិចដែរប៉ុន្តែពេលដែលយើងជិះបានម្ដងពីរដងទៅមានអារម្មណ៍ថាវារៀងថ្នឹកតិចដែរហើយកន្លែងនេះទាមទារឲ្យយើងប្រើចង្កេះដើម្បីឲ្យវាបត់បែនទៅតាមខ្សែបើមិនចឹងទេវាអាចកត្រាក់យើងរៀងខ្លាំងប៉ុន្តែបើគិតទៅជិះទៅអត់មានបញ្ហាទេគឺយើងធ្លាក់យើងមានអាវពោងមានមួកសម្រាប់សុខភាពធ្លាក់លើទឹកតែគាត់ថាតម្រូវយើងចេះហែលទឹកបាទតាមពិតទៅកន្លែងកំសាន្តនៅខេត្តសៀមរាបមានច្រើនប៉ុន្តែគាត់ថាទីដៅកន្លែងលេងទឹកនេះគឺជាកន្លែងមួយដែលសម្រាប់បងប្អូនដែលគាត់មកជាលក្ខណៈគ្រួសារគឺគាត់អាចនាំកូនក្មេងមកលេងទឹកបានហើយសម្រាប់មនុស្សធំធំគឺគាត់អាច enjoy ជាមួយនឹងការលេងនៅលើផ្ទៃទឹកនេះជាពិសេសគឺសម្រាប់អ្នកដែលគាត់ចូលចិត្តស្គីទឹកព្រោះថាតាមពិតមានតែកន្លែងនឹងមួយទេស្គីទឹកដែលធំជាងគេនៅសៀមរាបហើយជាកន្លែងដែលបរិយាកាសល្អជាពិសេសបើពេលល្ងាចគឺយើង enjoy ហ្មងត្រជាក់ស្រួលហើយយើងអាចឈៀលបាទ enjoy កន្លែងនៅខេត្តសៀមរាបមានកន្លែងលេងច្រើនដែលកន្លងមកខាងក្រសួងក៏ដូចជាស្ថាប័នពាក់ព័ន្ធក៏បានផ្សព្វផ្សាយហើយដែរដូចជាទី1យើងមានប្រាសាទអង្គរវត្តទី2យើងមានប្រទេសស្រីបដាដែលជាកន្លែងសម្រាប់បងប្អូនទៅការហូបចុកមាននំកៅថ្នោតមានសាច់ជ្រូកអាំងបាទហើយយើងមានវេផាកន្លែងលេងទឹកហើយយើងមានភ្នំកលែនហើយយើងមានទន្លេសាបហើយនិងកន្លែងដទៃច្រើនទៀតដែលបងប្អូនគួរតែមកទស្សនានៅខេត្តសៀមរាបតែម្ដងបាទនៅវិផាយើងខ្ញុំយើងមាន activity 2មួយគឺសម្រាប់ជិះក្តារលើទឹកហើយមួយទៀតគឺគេហៅពងខ្យប់ដែលទឹកដែលយើងអាចលេងជាលក្ខណៈគ្រួសារបានជាឥឡូវយើងអត់ទាន់មានជាកន្លែងស្នាក់នៅទេប៉ុន្តែនៅក្នុងអនាគតយើងនឹងមានកន្លែងស្នាក់នៅលក្ខណៈដូចជាបឹងកាឡូដែលយើងកំពុងតែធ្វើការនៅឡើយកំពុងតែធ្វើដំណើរការនៅឡើយហើយយើងមានជាភោជនីយដ្ឋានផងដែរដែលយើងបើករៀងរាល់ថ្ងៃរាល់ថ្ងៃយើងបើកចាប់ពីថ្ងៃអង្គារដល់ថ្ងៃសុក្រពីម៉ោង12ដល់ម៉ោង8យប់ហើយរៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យបងប្អូនអាមលេងបានដែលយើងបើកលឿនមែនទែនគឺបើកពីម៉ោង9ដល់ម៉ោង9យប់ហើយយើងសបោលក្ខណៈគ្រួសារក៏អាចមកលេងនៅកន្លែងយើងមានកញ្ចក់អង្គុយលេងផងដែរយើងមានកន្លែងលេងទឹកយើងមានកន្លែងកូនក្មេងសម្រាប់លេងទឹកហើយនិងមនុស្សចាស់សម្រាប់លេងទឹកផងដែរដូចនឹងស្រាប់ហើយទីទៅកន្លែងស្គីទឹកយើងនេះគឺ
ដោយសារតែវាមានតែមួយនៅក្នុងខេត្តសៀមរាបហើយជាទូទៅនៅប៉ៃអឺរ៉ុបគេមានគេចិត្តលាក់នឹងច្រើនជាពិសេសនៅប៉ៃអាលម៉ង់គឺមានច្រើនជាងគេប្រភេទនៃកីឡាមួយនេះអញ្ចឹងហើយតកែរបស់ខ្ញុំដែលជឿជាតិស្វីសគាត់មានកំណត់មួយគឺគាត់ចង់ឲ្យប្រជាជនខ្មែរយើងស្គាល់អំពីទីតាំងមួយនេះជាកីឡាមួយនេះគឺប្រភេទថ្មីដែលសម្រាប់ប្រជាជនខ្មែរយើងដែលអាចគាត់អាចមកលេងដើម្បីការកំសាន្តសប្បាយយើងបានបើកក្នុងរយៈបានបើកដល់4ឆ្នាំហើយយើងបើកតាំងពីមុនបើកឆ្នាំ2020ចូលដល់ឥឡូវយើងឃើញថាមានបងប្អូនខ្មែរយើងឥឡូវគាត់ស្គាល់ច្រើនគាត់មកលេងច្រើនដែរជាពិសេសបងប្អូននៅភ្នំពេញគាត់មានតាំងឧបករណ៍មកលេងដែរហើយនឹងបងប្អូននៅប្រទេសមានជ័យហើយនឹងនៅបាត់ដំបងគាត់មកចូលចិត្តលេងមកគាត់មកលេងផងដែរហើយយើងឃើញថាមួយថ្ងៃយន្តថ្ងៃភៀវបរទេសឲ្យទៅគាត់មកទីនេះគាត់សួយរមើកន្លែងជាពិសេសនៅពេលរដូវដែលធ្លាក់តកនៅប្រទេសគេអ្នកដែលគាត់មានជាអាជីពកីឡាដែលគាត់ចូលចិត្តកីឡាមួយហ្នឹងគាត់តែងសួយរទីតាំងណែនៅគាត់ទៅលេងអញ្ចឹងនៅពេលដែលគាត់សួយនៅក្នុងកម្ពុជាគាត់មកកម្ពុជាមកលេងដោយសារតែនៅអឺរ៉ុបពេលធ្លាក់តកអត់មានកន្លែងបឹងលេងទេអញ្ចឹងមានតែយើងទេដែលមានបឹងលេងអញ្ចឹងគាត់មកលេងហើយភៀវមកច្រើនគាត់តែងតែនិយាយថាកន្លែងយើងស្អាតហើយដោយសារតែទឹកយើងជាទឹកធម្មជាតិសុទ្ធសាធអត់មានដាក់ប្រភេទក្លររូបភេទអីដើម្បីសម្រាប់មេរោគអីទេគឺជាប្រភេទទឹកស្អាតរបស់យើងសុទ្ធសាធដែលយើងបូមចេញមកហើយយើងមាននីវ៉ូទឹកចេញចូលធម្មតាហើយគាត់ថាម្ហូបសេវាកម្មយើងរស់រីរាក់ទាក់និងម្ហូបយើងឆ្ងាញ់ហើយចំណេញការភ្ញៀវបរទេសដែលគាត់មកទីនេះក៏តែងតែពយាពេលស្នាក់នៅគាត់ចង់ឲ្យយើងបើកថ្ងៃច័ន្ទមួយទៀតប៉ុន្តែដោយសារតែថ្ងៃច័ន្ទយើងបិទយើងអត់មានកម្រោងថាយើងបើកយើងត្រូវការបុគ្គលិកយើងទាំងអស់គ្នាសម្រាប់ថ្ងៃច័ន្ទអញ្ចឹងរៀងថ្ងៃច័ន្ទគឺយើងបិទតាមធម្មតាតម្លៃដែលយើងលក់នៅកន្លែងហ្នឹងគឺតម្លៃទូទៅសម្រាប់មនុស្សធំមនុស្សចាស់គឺតម្លៃតែមួយគឺលេងស្គីសម្រាប់2ម៉ោង24ដុល្លារគឺសម្រាប់មនុស្សចាស់និងមនុស្សធំលេងបានដូចគ្នាប៉ុន្តែហើយនឹងកូនក្មេងក៏លេងបានដូចគ្នាប៉ុន្តែគាត់តែកូនក្មេងត្រូវការឲ្យចេះហែលទឹកហើយមានកាយសម្បទារឹងមាំហើយមានការភ័យការទទួលត្រូវពីអំពីពុកម្ដាយផងដែរព្រោះអាហ្នឹងគឺជាធម្មតាកីឡាយើងត្រូវការមានអ្នកដែលមានកាយសម្បទារឹងមាំល្អមែនទែនហើយបើគាត់មកឯងលេងនឹងបានទេគាត់អាចទៅលេងនៅកន្លែងពងខ្យល់បណ្ដែតទឹកហ្នឹងលក្ខណៈគ្រួសារយើងអាចបណ្ដែតលេងលេងរត់លេងលើនឹងលក្ខណៈគ្រួសារសប្បាយល្អលកំអលលេងមួយទឹកហែលទឹកនៅក្នុងហ្នឹងបានខ្ញុំលើកចិត្តឲ្យបងប្អូនយើងខ្មែរយើងដែលមិនដែលគួរតែមកព្យាយាមសាកល្បងកន្លែងប្រតិកម្មកីឡាថ្មីសម្រាប់ហើយវាមានតែមួយនៅក្នុងប្រទេសកម្ពុជាយើងនិយាយទៅគឺមានតែមួយទេនៅខេត្តសៀមរាបអត់ទៅមានកន្លែងទីតាំងណាផ្សេងទេខ្ញុំចង់ឲ្យពួកគាត់អាចមកលេងមកសាកល្បងដើម្បីជាបទពិសោធន៍ថ្មីសម្រាប់កីឡាថ្មីនៃប៉ៃអឺរ៉ុបដែលគេជួយចាត់ខាងមែនទេYeah, I moved here 1 month ago, and here is my first, or I've been to Siem Reap 12 years ago, but we wanted to come back, so I brought my family and my baby as well, that is 11 months, so yeah, it's a nice place, and for now we have just been in Siem Reap, but our plan is to go around, we have to settle down a bit first, and then we'll see.When I was here 12 years ago, I went to like the Angkor Wat and we did the floating village. But for now, we have just been in the city, trying to settle down with our baby as well. And then our plan is to go out and see. Yeah, we want to see the Angkor Wat again. And I'm glad I found this place. This is a playing ground for me. So yeah, it's good. Since now when I got here, we've just been in Siem Reap. 12 years ago, I went to Phnom Penh.And we went through the whole country. I can't remember all the places now, but then we did all like the tourist stuff. Now we want to see more of kind of the local way of living and trying to settle down here. Since we arrived, it's been amazing. The people here are very friendly, kindly. They want to help us with everything. Don't expect much back and they're really helpful. And for me, that is really important now whenI have a baby here and I feel like people are really taking care of him and looking after him and it's a really nice place to be. For me, it's all about the people that are here, super friendly, kind, calm environment,
we feel really safe here and there's no like stress back home in Norway. It's a lot more stress and yeah, here everybody wants to get to know you and you can talk with everybody and it's a nice place. Since I was here 12 years ago, many things have developed with you can order like tuk-tuks and places to stay online and everything is like really easy and I find it really easy to do. And also I think the town is nice. You can see people are always working with roads and stuff, and but yeah, thing can always be better, but you must not forget how nice it is here also. So នៅថ្ងៃនេះជាទីមេត្រីកម្មវិធីព្រឹត្តិការណ៍ប្រចាំថ្ងៃក៏បានឈានដល់ទីបញ្ចប់នាងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលា